ដល់ទៅ37%ព្រមអានការណែនាំដោយប្រុងប្រយ័ត្នមុននឹងប្រើ Winter Melon ជំរឿនលេខ1នៅកម្ពុជាតតជួយរួមជាមួយយើងដើម្បីជំនះប្រែរង្វាន់បរិទានបត្រសំតាមឡាទឹកយកស្កេតបូឌី ABC Extra Stout នាំមកជូនពីរង្វាន់បុកគូឡអាយដំបងនៅកម្ពុជា